សួស្តីបងប្អូនមិត្តអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាសិក្សាទៅនឹងពាក្យ antonym word ឬក៏ជា opposition word មានន័យថាគឺយើងសិក្សាទៅលើពាក្យដែលមានន័យផ្ទុយជាមួយនឹងពាក្យដើមដែលខ្ញុំដាក់ឲ្យចាប់ពី A រហូតដល់សិតនេះតោះឥឡូវយើងមើលពាក្យដំបូងគឺដូចជាពាក្យថា able able យើងប្រើថាដែលអាច unable យើងប្រើថាដែលមិនអាច above above យើងប្រែថាខាងលើ below below យើងប្រែថាខាងក្រោម absent absent យើងប្រែថា អវត្តមាន present យើងប្រែថាមានអវត្តមាន accept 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 យើងប្រែថាទទួលបាន decline decline យើងប្រែមកថាមិនទទួលបានឬក៏យើងប្រែមួយទៀត decline យើងប្រែថាធ្លាក់ចុះ accept accept យើងប្រែថាទទួលបាន refuse យើងប្រែថាបដិសេធ achieve achieve យើងប្រែថាបានសម្រេច for fails fail យើងប្រែថាបរាជ័យ admit admit យើងប្រែមកថាអនុញ្ញាត deny deny យើងប្រែថាមិនអនុញ្ញាត ឬក៏បដិសេធ admit admit យើងប្រែមកថាអនុញ្ញាត reject reject យើងប្រែថាបដិសេធ again again យើងប្រែមកថាប្រឆាំង force យើងប្រែថាមិនប្រឆាំងឬក៏សម្រាប់ agrees agrees យើងប្រែថាយល់ព្រម disagree disagrees យើងប្រែថាមិនយល់ព្រម តោះយើងមើលបន្តទៀត arise arise យើងប្រែថាមកដល់ leave leave យើងប្រែថាចាកចេញ ascend yeah ascend ascend យើងប្រែមកថា តោះឥឡូវយើងបន្តទៀត អញ្ចឹង ascend ascend យើងប្រែមកថាឡើងលើ descend yeah descend យើងប្រែមកថាធ្លាក់ចុះ yeah descend យើងប្រែមកថាធ្លាក់ចុះ yeah ចំណែកឯពាក្យ ask ask យើងប្រែមកថាសួរ answer yeah answer យើងប្រែមកថាឆ្លើយ attack attack យើងប្រែថាវាយប្រហារ defend defend យើងប្រែមកថាការពារ awake awake មានន័យថាភ្ញាក់ asleep yeah asleep មានន័យថាដេកលក់ bad bad យើងប្រែមកថាអាក្រក់ good good យើងប្រែមកថាល្អ beautiful beautiful យើងប្រែមកថាដែលស្រស់ស្អាត ugly yeah ugly យើងប្រែមកថាដែលអាក្រក់ before before យើងប្រែមកថាពីមុន after after យើងប្រែថាបន្ទាប់មក begin begin យើងប្រែថាចាប់ផ្ដើម end យើងប្រែមកថាបញ្ចប់ okay ឥឡូវខ្ញុំមើលពាក្យបន្តទៀតគឺ agree agree យើងប្រែថាយល់ព្រម disagree disagree យើងប្រែថាមិនយល់ព្រម lies lies យើងប្រែថាដែលរស់រានមានជីវិត death yeah this yeah this ឬ this this យើងប្រែថាស្លាប់ alone alone យើងប្រែមកថាតែម្នាក់ឯង together yeah together យើងប្រែមកថាជាមួយគ្នា always always យើងប្រែថាតែងតែ never យើងប្រែថាមិនដែល ancient
ancient យើង ប្រែ ថា បុរាណ modern យើង ប្រែ ថា ទំនើប answers យើង ប្រែ មក ថា សំណួរ question យើង ប្រែ មក ថា ចម្លើយ sorry answer យើង ប្រែ ថា សំណួរ question យើង ប្រែ ថា sorry answer យើង ប្រែ ថា ចម្លើយ question យើង ប្រែ ថា សំណួរ small យើង ប្រែ មក ថា តូច big យើង ប្រែ ថា ធំ behind យើង ប្រែ មក ថា ខាង ក្រោយ in front of យើង ប្រែ មក ថា នៅ ខាង មុខ best យើង ប្រែ ថា ដែល ល្អ ឥត ខ្ចោះ worst យើង ប្រែ ថា ដែល អាក្រក់ បំផុត big យើង ប្រែ ថា ធំ little យើង ប្រែ មក ថា តូច birth យើង ប្រែ ថា កើត death មាន ន័យ ថា ស្លាប់ bitters យើង ប្រែ មក ថា ល្វីង sweet ផ្អែម blacks ពណ៌ ខ្មៅ white ពណ៌ ស interesting យើង ប្រែ ថា ដែល គួរ ឲ្យ ចាប់ អារម្មណ៍ boring យើង ប្រែ ថា ដែល ធុញ ថប់ តើឥឡូវ យើង មើល បន្ត ទៀត នេះ boys យើង ប្រែ ថា ក្មេង ប្រុស girl យើង ប្រែ មក ថា ក្មេង ស្រី buys យើង ប្រែ ថា ទិញ sell យើង ប្រែ ថា លក់ careful យើង ប្រែ ថា ដែល ប្រុង ប្រយ័ត្ន careless យើង ប្រែ ថា ដែល មិន ប្រុង ប្រយ័ត្ន expensive យើង ប្រែ ថា ថ្លៃ cheap យើង ប្រែ ថា ថោក cheerful យើង ប្រែ ថា ដែល អបអរ សាទរ sad យើង ប្រែ មក ថា ដែល ក្រៀម ក្រំ chill យើង ប្រែ ថា ក្មេង adults យើង ប្រែ ថា យុវវ័យ chilly យើង ប្រែ មក ថា ត្រជាក់ warm យើង ប្រែ ថា ក្តៅ ល្មម cleans យើង ប្រែ ថា សម្អាត dirties យើង ប្រែ ថា កុក្រិច តោះទៀត crazies យើង ប្រែ មក ថា ឆ្កួត sane យើង ប្រែ ថា ដែល មាន សតិ បញ្ញា ល្អ create យើង ប្រែ ថា បង្កើត ឡើង destroys យើង ប្រែ ថា បំផ្លាញ darks យើង ប្រែ មក ថា ងងឹត bright យើង ប្រែ មក ថា ភ្លឺ darks យើង ប្រែ ថា ងងឹត lies យើង ប្រែ ថា ភ្លឺ dawn មាន ន័យ ថា ព្រឹក ព្រលឹម sunset យើង ប្រែ ថា ពេល ល្ងាច difficult យើង ប្រែ ថា ពិបាក easy យើង ប្រែ ថា ងាយ ស្រួល downward យើង ប្រែ ថា ថយ downward យើង ប្រែ ថា ចុះ ក្រោម upward យើង ប្រែ ថា ឆ្ពោះ ទៅ មុខ ឬ ក៏ ឡើង លើ dry យើង ប្រែ ថា ស្ងួត wet យើង ប្រែ ថា សើម តោះឥឡូវ បន្ត ទៀត eternals យើង ប្រែ ថា នៅ ខាង ក្រៅ internal យើង ប្រែ ថា នៅ ខាង ក្នុង
falls falls យើងប្រែថាដួល rise rise យើងប្រែថារះ fast fast យើងប្រែថាលឿន slow slow យើងប្រែថាយឺត fat fat យើងប្រែថាធាត់ thin thin យើងប្រែថាស្គមFat, fat, យើងប្រែថាធាត់ skinny, yeah, skinny មានន័យថាស្បែកឬក៏ fat នេះយើងប្រែថាខ្លាញ់ក៏បានដែរ fat ខ្លាញ់ skinny ស្បែក fuels, fuels ប្រែថា2ឬ3 many, yeah, many យើងប្រែថាច្រើន first, first យើងប្រែថាទី1last last យើងប្រែថាចុងក្រោយ forgives forgives យើងប្រែថាផ្ដល់ឲ្យឬក៏ forgive យើងប្រែថាផ្ដល់ឲ្យឬក៏សូមអភ័យទោស forgive ប្រែថាសូមអភ័យទោស blame យើង blame យើងប្រែថាស្ដីបន្ទោស forward forward យើងប្រែថាឆ្ពោះទៅមុខBackward Backward យើងប្រែថាថយក្រោយ Heavies Heavies យើងប្រែថាធ្ងន់ Lies Lies យើងប្រែថាស្រាល Husband Husband យើងប្រែថាប្តី Wife ប្រពន្ធ IdenticalsIdenticals យើងប្រែថាដែលងាយស្រួល different identical ដែលងាយស្រួលឬក៏យើងចង់មួយទៀតគឺមានន័យថាដែលដូចគ្នា identical ដែលដូចគ្នា different different ដែលផ្សេងពីគ្នា increase increase យើងប្រែថាកើនឡើង decreaseDecrease មានន័យថាថយចុះ Inside Inside យើងប្រែថានៅខាងក្នុង Outside Outside យើងប្រែថានៅខាងក្រៅ Junior Junior យើងប្រែថាសិស្សប្អូនឬក៏ចំនួនសិស្សប្អូនឬក៏ឆ្នាំទី1 Senior Yeah Senior មានន័យថាជាន់ពោះឬក៏សាស្បង large large យើងប្រែថាធំ small small យើងប្រែថាតូច laugh laugh យើងប្រែថាសើច cries cries យើងប្រែថាយំ lazy lazy យើងប្រែថាខ្ជិលDiligent Diligent យើងប្រែថាដែលឧស្សាហ៍ព្យាយាមតបតទៀតឥឡូវយើងមើលពាក្យបន្តទៀតគឺ few មានន័យថា2ឬ3 many ច្រើន first ទី1 last ចុងក្រោយ forgives ផ្ដល់ឲ្យឬក៏សុំសុំអភ័យទោសblame ស្ដីបន្ទោស forward forward ប្រែថាឆ្ពោះទៅមុខ backward backward ប្រែថាថយក្រោយ funny yeah funny យើងប្រែថាដែល sorry funny យើងប្រែថាដែលគួរអស់សំណើច sad sad យើងប្រែថា sad យើងប្រែថាដែលក្រៀមក្រំGiant Giant យើងប្រែថាធំ Tennis Tennis យើងប្រែថាតូច Gives Gives យើងប្រែថាឲ្យ Receive Receive យើងប្រែថាទទួល Healthy Healthy យើងប្រែថាដែលមានសុខភាពល្អ Sick Yeah Sick យើងប្រែថាដែលឈឺHeavens
heavens យើងប្រែថាឋានសួគ៌ hells hells ប្រែថាឋាននរក up up យើងប្រែថាឡើងលើ down ជា down យើងប្រែថាចុះក្រោម wind wind យើងប្រែថាឈ្នះ loss យើងប្រែថាចាញ់ lose យើងប្រែថាចាញ់ junior such sub own senior such small large ធំ small តូច laugh យើងប្រែថាសើច cry យើងប្រែថាយំ lazy យើងប្រែថា lazy យើងប្រែថាខ្ជិល diligent យើងប្រែថាដើរឧស្សាហ៍ legals យើងប្រែថាដើរស្របច្បាប់ illegals យើងប្រែថាដើរខុសច្បាប់ large យើងប្រែថាចូលចិត្តdislodge មិនចូលចិត្ត locks យើងប្រែថាចាក់សោ unlocks យើងប្រែថាមិនចាក់សោ longs យើងប្រែថាវែង short យើងប្រែថាខ្លី louds យើងប្រែថាដែលលោឡាquiet ដែលស្ងៀមស្ងាត់ majors យើងប្រែថាសំខាន់ niner យើងប្រែថាមិនសំខាន់ thaw មានន័យថាពិបាកឬក៏មាំទាំ easy យើងប្រែថាងាយស្រួលឥឡូវយើងមើលបន្តទៀតគឺ males យើងប្រែថាភេទប្រុស females យើងប្រែថាភេទស្រី men យើងប្រែថាបុរស women យើងប្រែថាស្ត្រី marries យើងប្រែថារៀបការ divorce យើងប្រែថាលែងលះ matures យើងប្រែថា matures យើងប្រែថាដែលនៅក្មេងខ្ចី immatures ដែលចាស់ជរា maximum មានន័យថាអតិបរមា minimum មានន័យថាអបបរមា males យើងប្រែថារលាយ fresh យើងប្រែថាកក negatives យើងប្រែថាបដិសេធ positives nice យើងប្រែថាពេលយប់ days យើងប្រែថាពេលថ្ងៃ noisy យើងប្រែថាដែលលោឡា quiet ដែលស្ងៀមស្ងាត់ possibles យើងប្រែថាដែលអាច impossible យើងប្រែថាដែលមិនអាច private យើងប្រែថាឯកជន public យើងប្រែថាសាធារណៈ rough យើងប្រែថារុញ pulls ប្រែថាទាញ irregular យើងប្រែថាទៀងទាត់ irregular
irregular យើងប្រែថាមិនទៀងទាត់ rich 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 យើងប្រែថាមាន poor poor យើងប្រែថាក្រ relevant relevant យើងប្រែថាដែលតាក់ទងirrelevant irrelevant យើងប្រែថាដែលមិនតាក់ទង rise rise យើងប្រែថាខាងស្ដាំ left left យើងប្រែថាខាងឆ្វេង rise យើងប្រែថាខាងស្ដាំsorry rise យើងប្រែថាត្រឹមត្រូវ wrong wrong យើងប្រែថាខុសrisky risky yeah risky មានន័យថាដែលមិនមានសុវត្ថិភាព safe safe យើងប្រែថាដែលមានសុវត្ថិភាពតោះឥឡូវបន្តទៀត old old យើងប្រែថាចាស់ news news យើងប្រែថាថ្មី old old យើងប្រែថាចាស់ young young យើងប្រែថាក្មេង past past យើងប្រែថាហុចឲ្យ fails fails យើងប្រែថាធ្លាក់ pension pension យើងប្រែថាដែលអត់ធ្មត់ impatient ដែលមិនអត់ធ្មត់ pluralsplurals យើងប្រែថាពហុវចនៈ singular singular យើងប្រែថាឯកវចនៈ polite polite យើងប្រែថាដែលសុភាពរាបសារ rude rude ដែលឆ្លើយ polite polite ដែលសុភាពរាបសារ impoliteimpolite មានន័យថាដែលឆ្លើយ set set យើងប្រែថាក្រៀមក្រំ happy happy យើងប្រែថាសប្បាយរីករាយ safe safe យើងប្រែថាដែលមានសុវត្ថិភាព dangerous dangerous យើងប្រែថាដែលមិនមានសុវត្ថិភាពsatisfies dissatisfies yeah. seller seller យើងប្រែថាអ្នកលក់ buyers yeah. buyers យើងប្រែថាអ្នកទិញ simple simple យើងប្រែថាសាមញ្ញឬក៏ធម្មតា hard hard យើងប្រែថាពិបាក sim single single យើងប្រែថាដែលនៅលីវឬក៏ដែលនៅតែម្នាក់ឯង marriage marriage យើងប្រែថាដែលរៀបការ synonym synonym យើងប្រែថាពាក្យនៃដូច antonym antonym យើងប្រែថា